ធ្វើដំណើរទៀតហើយបងប្អូនតាបងប្អូនធ្វើដំណើរមួយខ្ញុំចាធ្វើដំណើរដោយថ្មើរជើងចេញទៅទៀតណាយើងដើរអឺមានអីជីទាំងអស់តែយើងទៅថាខ្ញុំអត់ចូលចង់ជីចឹងទៅយើងមិនអាចបើកថ្ងៃទេយើងដើរបានណាចានេះដើរចឹងទៅល្អតាវាដូចយើងហាត់ប្រាណណាបងប្អូនឥឡូវតែមើលឆ្វេងមើលស្ដាំសិន មើលឆ្លងនេះឆ្លងទៅខាងនោះដល់កាត់ផ្លូវតែភ្លើងហ៎បងប្អូនចានេះផ្លូវតែភ្លើងណា តែលឿនទៅព្រោះឲ្យផឹកឡើងតែភ្លើងសបោអញ្ចឹងទៅតិចតិចគេបិទទ្វារហ្នឹងនេះផ្លូវតែភ្លើងបងប្អូនហើយទ្វារនេះតែនេះបិទ auto ណាដល់តែភ្លើងមកនេះទ្វារនេះអញ្ចឹងទ្វារហ្នឹងវា auto បិទហ្មងចាបងប្អូនខ្ញុំឆ្លងមកខ្ញុំខ្លាចតែភ្លើងមកអញ្ចឹងពេលយើងចង់មកអីមកចាំថានេះទេភ្លើងគេចិត្តមកចឹងទ្វារគេបិទ auto បិទហ្មងចាតើតែបងប្អូនធ្វើដំណើរជាមួយខ្ញុំធ្វើដំណើរបន្តទៀតហើយការដើរនេះផ្លូវដើរ គេមានសញ្ញារបស់គេចាផ្លូវនេះផ្លូវដើរទៅទៀតទៅបងប្អូនបង្ហាញបងប្អូនកន្លែងដើរដើរចង់ថាជីវិតរស់នៅរបស់ខ្ញុំគឺរាល់ថ្ងៃគឺចឹងឯងចុះបងប្អូនវិញមិនដែរជួយប្រាប់ខ្ញុំផងនេះផ្លូវហ្នឹងផ្លូវជីកង់ឲ្យដើរនេះគេមានសញ្ញាគេចាជីវិតរបស់ខ្ញុំជារៀងរាល់ថ្ងៃចុះជីវិតបងប្អូនជារៀងរាល់ថ្ងៃយ៉ាងម៉េចដែរជួយ comment ប្រាប់ម្នាក់មួយផងហើយចង់ឃើញបែបណាចង់វាមិនជួយប្រាប់ខ្ញុំផងបងប្អូន okay ធ្វើដំណើរទៅហើយឲ្យបងប្អូនឃើញមុខមុខអ្នកតាត្រជាក់បងប្អូនត្រជាក់មេឃថ្ងៃអញ្ចឹងណាតែត្រជាក់ហ្មងមេឃបើថ្ងៃតែត្រជាក់អញ្ចឹងយើងចង់ដើរទៅត្រូវថ្ងៃអញ្ចឹងវីតាមីន D បងប្អូនវីតាមីន D បាទចឹងយើងដើរទៅជីវិតជីវិតជីវិតខ្ញុំបែបនេះចុះជីវិតបងប្អូនវិញបែបណាជួយប្រាប់ផងចាំនោះបងប្អូនដើរដើរទៅបងប្អូនឃ្លាននោះ McDonald នោះsign គេ McDonald យេឃ្លានចូលទៅញ៉ាំដងទៅនិយាយទៅស្រួលដែរហើយចាំនេះនេះកន្លែង parking ទេអ្នកណាជិះទៅភ្លើងអ្នកទៅភ្លើងមកណាជិះទៅភ្លើងទៅធ្វើការចង់ទៅ city ទៅទីក្រុងអីវាស្អៀតហ៎អញ្ចឹងគេទុកឡាននៅហ្នឹងហើយទៅគេជិះទៅភ្លើងទៅធ្វើការបងប្អូនចាហើយសារនៅ city អត់មានកន្លែងចតទេហើយបើមានក៏ថ្លៃដែរគិតម៉ោងតែម្ដងអញ្ចឹងអ្នកដែលនៅផ្ទះណានេះគេមកហ្នឹងទៅគេយកឡានទុកនៅ station ហ្នឹងហើយជិះទៅភ្លើងទៅនេះមកតំណបងប្អូនបើក៏បងប្អូនចង់ញ៉ាំអីញ៉ាំនឹងមកដើរដើរហត់អាចមកញ៉ាំ burger នឹងមកតំណហ្នឹងទៅចាគឺប៉ុណ្ណឹងឯងជីវិតនៅទីនេះពេលខ្លះខ្ជិលធ្វើម្ហូបអីចឹងភីហ្សា McDonald អីចឹងណាបងប្អូនដងកាលមិនជាញឹកញាប់ទេ ឯណាចង់នេះទៅភីសាទៅអឺនិយាយច្រើនខ្ញុំយកភីសាបន្លែទៅទៅអាសាច់ឆ្អើវាទៅឆ្ងាញ់គេធ្វើ homemade ដល់នេះមួយឆ្ងាញ់OK បងប្អូនចង់ញ៉ាំបងប្អូនងភីសាមកហើយចង់ជាតែភ្លើងដើរលេងមកញ៉ាំជូនបងប្អូនដើរលេង OK បងប្អូនមកអឺ Chiropractic អាហ្នឹងនេះគេមានខ្នើយគេបងប្អូនហ្នឹងឯងគេងគេងខុសតំណងតានេះជាប់កកនេះឥឡូវមកជាប់កក មកកន្លែងគេទេបងប្អូនអើយនេះ សម្រួលតសៃតសូមចឹងបងប្អូនថែសុខភាពហាត់ប្រាណហាត់អីអើយខ្ញុំណាជាប់តសៃគេងឆ្អឹងយើងហ៎បងប្អូនតាមកលាក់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 អញ្ចឹងតែប្រយ័ត្នប្រយែងហាត់អង្គុយត្រឡប់អង្គុយឲ្យត្រង់នេះកលាក់ទីប្រមាណទីប្រមាណអញ្ចឹងណាបងប្អូនអើយឆ្អឹងយើងណាទៅត្រឡប់អង្គុយខុសខុសហើយគេងខុសខុសដែរអឺចឹងនេះអានេះយកមកហាត់ប្រាណតាមហ្នឹងអឺ Chiropractic, yes, chiropractic. ហើយបងប្អូនហើយនេះចាំមកថាឆ្អឹងឆ្អែងយើងហ្នឹងណាអង្គុយអីមើល ញាត់ប្រយែងណាបងប្អូនអើយខ្ញុំគេងខុសតំណងហើយអាយើងពីមុនមកយើងអង្គុយកោងខ្នងកោងអីហ្នឹងកកហ្នឹងក៏បញ្ហាចកេះអីអូបងប្អូនប្រយ័ត្នប្រយែងមែនតើណែចេញពីធ្វើតសៃតសងអីចឹងណាហើយឥឡូវនេះមកដល់នេះ pizza order pizza នេះបងប្អូនអើយបើមកខ្ញុំញ៉ាំអស់មួយហើយតែតែគេថតឲ្យបងប្អូនមើលអឺគេពីឆ្ងាញ់ណាស់នេះញ៉ាំអស់មួយហើយឥឡូវញ៉ាំមួយទៀតដែរតែបងប្អូនមកញ៉ាំមួយខ្ញុំធាត់មួយថ្ងៃមើលឡើងគីឡូមួយថ្ងៃហឹមញ៉ាំបងប្អូនឆ្ងាញ់ លាក់អស់លាក់ដៃបាត់ហើយញ៉ាំភីសាអស់ហ្នឹងមកប្រអប់អស់លីងបងអស់ចាមកប្រអប់បង្ហាញបងប្អូនណានេះឥឡូវដល់បកទីនេះអស់លីងចាញ៉ាំច្រើនបងប្អូនហើយឥឡូវនេះខ្ញុំញ៉ាំរួចរាល់ហើយអញ្ចឹងខ្ញុំញ៉ាំអាហារធម្មជាតិសាក់លីរកមើលបងប្អូនដឹងតែខ្ញុំក្រោយអាហារពេលល្ងាចរួចហើយបងប្អូនហើយចានេះហឹបឡាក់បងប្អូនចាហឹបឡាក់នេះបងប្អូនហ្នឹងនេះវាជួយ កាន់អាហារដែលយើងញ៉ាំហ្នឹងណាចឹងធ្វើយើងបត់ជើងមកស្រួលតែម្ដងជាពិសេសបត់ជើងធំណាបងប្អូនល្អមែនតើហើយវាទៅជួយការពារនិងថែរក្សាសុខភាពឬដុំបាតហើយនិងពោះវៀនធំបានយ៉ាងល្អចឹងណាមួយថ្ងៃ4គ្រាប់បងប្អូនចាខ្ញុំខ្ញុំហើយនេះผมមិនញ៉ាំច្រើនចង់តតែរកអាហារជំនួយចានេះជាប្រភេទអាហារធម្មជាតិសាក់លីណាបងប្អូនចាយើងញ៉ាំរាល់ថ្ងៃរាល់ថ្ងៃទៅឲ្យខ្ញុំមិនញ៉ាំប៉ុណ្ណេះឥឡូវនេះមកបន្ថែមជាមួយនឹង Alfalfa Complex ទៀតចា Alfalfa Complex នេះបងប្អូនគេដាក់ Green Super Food បងប្អូនជួយសុខភាពច្រើនមែនតើចានេះណាអូជួយច្រើនណាជួយប្រសាបដិញជាតិពុលចាជួយសួតជួយបដកោសិកាអឺឈាមសបានដល់ទៅ60%ហើយសំខាន់ណាស់ណាអាកោសិកាឈាមសហ្នឹងគឺថាជួយទ្រទ្រង់ឆ្អឹងយើងចាហើយជួយសុខភាពច្រើនណាចាអញ្ចឹងយើងញ៉ាំជារៀងរាល់ថ្ងៃបងប្អូនចាល្អហើយជាពិសេសអាពីរមុខដាក់ចូលគ្នាត្រូវគ្នាហ្មងបងប្អូនចា2 4 6 8 10នឹងគ្រាប់ចាខ្ញុំញ៉ាំចា10អានេះ10គ្រាប់ចានេះ10គ្រាប់អានេះ4គ្រាប់អញ្ចឹងអានេះហឹបឡាក់នេះ4គ្រាប់Alfalfa Complex 10គ្រាប់បងប្អូនចាញ៉ាំចូលគ្នាអញ្ចឹងទៅដើម្បីសុខភាពបងប្អូនចាអានេះមកតាមពីថា ការបត់ជើងធំការបត់ជើងតូចព្រោះនេះមិនជាតិពុលជាតិគីមីចេញពីក្នុងខ្លួនណា។ជួនកាលយើងញ៉ាំបន្លែផ្លែឈើអីសាច់អីហ្នឹងវាមានជាតិគីមីជាតិអីចឹងហ្នឹងវាទៅជួយផ្សាចាជួយអញ្ចឹងជាប្រភេទអាហារធម្មជាតិទេបងប្អូនញ៉ាំរាល់ថ្ងៃរាល់ថ្ងៃទៅវាជួយយើងរាល់ថ្ងៃដូចគ្នានេះចាញ៉ាំបងប្អូនមកញ៉ាំមួយខ្ញុំអត់ បាទនេះមួយថ្ងៃទៀតណាបងប្អូនចាបងប្អូនចង់ញ៉ាំអាហារធម្មជាតិសាក់លីដូចខ្ញុំមួយថ្ងៃមួយថ្ងៃចឹងដើម្បីទៅជួយការពារការពារនិងថែរក្សាសុខភាពរបស់យើងបងប្អូនអាច chat មកចាអាច order បានហើយបងចឹងតិចខ្ញុំដាក់ website នៅហ្នឹងណាបងប្អូនចា website ហ្នឹងបងប្អូនចូលទៅ scan ទៅចាទៅទៅ scan ហើយបងប្អូនសិក្សាបន្ថែមខ្លួនឯងហើយឆែកមើលទៅសាក់លីមាននៅអូស្ត្រាលីមាននៅអាមេរិកមាននៅកាណាដាអញ្ចឹងបងប្អូនចង់ order នៅក្នុងហ្នឹងក៏បានដែរចា order បានគ្រប់ប្រទេសទាំងអស់ចាបងប្អូនអញ្ចឹងបងប្អូនដឹងទេបងប្អូន chat មកចាហើយអាចពិភាក្សាមួយខាងខ្ញុំបានដោយសារខ្ញុំអ្នកចែកចាយឆាប់វិញនៅប្រទេសអូស្ត្រាលីអញ្ចឹងបងប្អូនហើយខ្ញុំញ៉ាំបានយូរឆ្នាំទៀតដែរអញ្ចឹង